កិច្ចប្រជុំវិសាមញ្ញនេះគឺជាការបើកផ្តើមដល់ដំណទឹកចិត្តសម្រាប់អាណត្តិទី1ឆ្នាំ2014អគ្គនាយកច័ន្ទសុផាជាប្រធានក្រុមប្រឹក្សាខេត្តចូលរួមជាប្រធានអង្គប្រជុំ លោកអេកូដមខុមបុនសុងអភិបាលនៃគណៈអភិបាលខេត្តស្ថាប័នម្ចាស់គម្រោងថ្នាក់ខេត្តអេកូដមចាន់សុផាបានបញ្ជាក់ពីការយកទៅទុកដាក់របស់ស្ថាប័នថ្នាក់ក្រមព្រឹក្សាទៅលើចំណុចមួយចំនួនដើម្បីដំណើរការពិភាក្សាឲ្យបានស៊ីជម្រៅនៅក្នុងឧបសម្ព័ន្ធនៃតារាងប៉ាន់ស្មានដែលគេបានអនុវត្តចំណូលកាលពីឆ្នាំ2013ដើម្បីលើកទិសដៅផែនការសម្រាប់អនុវត្តឆ្នាំ2014ដែលគណៈអភិបាលខេត្តបានពិភាក្សានិងសូមការអនុម័តយកព្រមនឹងគ្រប់គ្រងពីក្រមរឹក្សាខេត្តផងដែរ នៅតាមការលើកឡើងរបស់លោកសោមសំស័កនាយកទីចាត់ការរងវត្ថុសាលាខេត្តសៀមរាបបានបញ្ជាក់ពីការវិវត្តនៃគําน័យតํម្រងហេរិងវត្ថុសាធារណៈរបស់រដ្ឋបាលថ្នាក់ក្រមជាតិដែលនៅក្នុងឆ្នាំ2014នេះគ្រប់ថ្នាក់រដ្ឋបាលទាំងអស់នៅរដ្ឋបាលថ្នាក់ក្រមជាតិមានថាវិការផ្ដោតរបស់ខ្លួនហើយជាឆ្នាំដែលត្រូវរៀបចំគម្រោងថាវិការទៅតាមតម្រូវនឹងចំណាត់ថ្នាក់នៃប្រព័ន្ធហេរិងវត្ថុដាក់ចំណូលជាចម្ពោះទី1 ក្នុងសិកដីព្រៀងច្បាប់ហេដ្ឋារចនាសម្ព័ន្ធសម្រាប់ការគ្រប់គ្រងនៅឆ្នាំ2014ផងដែរហើយអនុទានសម្រាប់យកមកជាមូលដ្ឋានក្នុងការកសាងផែនការចំណូលចំណាយរបស់គុំសង្កាត់និងក្រុងស្រុកនៃខេត្តស িম រាបមានចំនួនសរុប28,170លានរៀលដែលនៅក្នុងនោះបានមកពីចំណូលសារពើពន្ធចំនួន23,680លានរៀល ចំនួនเงิน24,000ចំនួន19លៀនរៀលនិងចំនួនអបឋមពិថាវិការជាតិចំនួន4,300លៀនរៀលផងដែរឆ្លងតាមការវិនិតពិភាក្សានៅធនាគារក្រមរក្សាខេត្តបានអនុម័តផ្តល់ដំណឹកចត់ដែលមានសម្លេងគ្រប់គ្រងចំនួន16រុកលឺ16រុក ឯកឧត្តមច័ន្ទសុផាបានធ្វើការជួបលបង្រៀនដល់អង្គភាពជំនាញពិសេសចំពោះទីចាត់ការហេដ្ឋារចនាសម្ព័ន្ធរដ្ឋបាលស្រុកខេត្តដែលជាសេនាធិការរបស់ខេត្តត្រូវធ្វើការពិនិត្យអំពីសារពើពន្ធនិងមិនមែនជាសារពើពន្ធហើយបានត្រឹមត្រូវច្បាស់លាស់និងត្រូវជំនួយដល់បੰដាមន្ត្រីស្ថាប័នអង្គភាពនេះក្នុងការប្រមូលចំនួនរបស់រដ្ឋត្រូវបង្ការនិ្សកម្មភិបរបស់ខ្លួនក្នុងការគ្រប់គ្រងនិងប្រមូលពន្ធគ្រប់សារពើទៅតាមផែនការរបស់រដ្ឋាភិបាលដែលបានកំណត់ក្នុងការរកនៅចំនួនបំពេញចំណាយរបស់រដ្ឋក្នុងការចំពោះទៅធ្វើការអត្តពលប្រទេសជាតិ